បងប្អូនអើយសត្វកតោបមេអំបៅភេទពួកវាចេញពីតកៅមកតកៅក៏ល្អតកៅខ្លះក៏អាក្រក់ស្តៀងតែមនុស្សដែរមនុស្សខ្លះអាក្រក់មនុស្សខ្លះល្អជាតិជាកណ្ដូបនេះវាចេញពីតកៅតាតកៅស្លឹកឈើអឺដើមកទ្រូបខ្ញុំណា ឥឡូវវាដុះស្លាបកាក់តិចតិចហើយអានេះប្រហែលជា2 3ថ្ងៃទៀតចេះហើហើយដូបនឹងពណ៌បៃតងមិនដឹងជាដូបអីបងប្អូនអើយកុំយកទៅបកកដូបអីដូបទៅឲ្យតែកដូបហើយថ្ងៃនេះជាថ្ងៃឧបោសថណាខ្ញុំអត់ធ្វើបាបវាទេខ្ញុំទុកវានៅលើដើមឈើឲ្យវាស៊ីខ្លាំងណាស់វាស៊ីអស់មួយស្លឹកពីរស្លឹកហ្នឹងឆ្អែតបាត់ហើយមិនដូចយើងទេយើងស៊ីអត់ចេះឆ្អែតមើលពីក្រោយខ្នងវាមើលពីលើខ្នងវាមើលភ្នែកវាបើកហើយស្លាបវាកតុយតិចនឹងចុងខាងក្រោមនឹងស្លាបវាហ្នឹងអឺកដោបមើលវាស៊ីអាស្លឹកនោះឡើងដាច់ហ៎តែមិនអីទេនៅចាស់គ្រាន់មើលអញអបសក់ចេញមកមើលស្លឹកនេះស្លឹកកន្ទ្រូបដើមកន្ទ្រូបខ្ញុំយកទៅស្លមកជូរគ្រឿងបាទស្លមជូរគ្រឿងខ្ញុំមិនសូវប្រកែស្លមជូរគ្រឿងប៉ុន្តែខ្ញុំញ៉ាំបានមួយចានមុនអញ្ចឹងណាចានទី2យើងថែមយើងអត់ហ៊ានញ៉ាំតទៀតទេដៃខ្ញុំនៅចិត្តវានេះបើពោះវិញបាទវាខំបាត់ហើយមិនអីទេនេះជាអល់ដៃខ្ញុំប្រៀបមួយវាបងប្អូនទស្សនាហ្នឹងមើលទៅថតលេងទៅតកៅពូជតកៅមកមុខមកបែបដែលវាចេញទៅជាសត្វកដោបបាទសូមអរគុណប្រិយមិត្តទាំងឡាយដែលបានទស្សនា។